ออกญาเจ้าฟ้าจุนจีโนนะมาซินบันสดขจัลแอร์พอร์ตไฟเออร์ช่วยสมาร์ทูลีปีขนมขจัลทเวอร์อิดังแฮมสระทลาฮันฮูทราเวลแอนทูมินสวากรรมก็สมบทยนหอหนึ่งทเวอร์อัตสัญญาณบันออกญาเจ้าฟ้าจุนกัดในไงตีดับประมุนไขเมษาชนะมวยป้อนประมัยรอยฮอกสบุนเนื้อคัดกำปองฉนังก่อนมีอาชีพชีมนตรีภายในรัฐบาลนั่งนโยบายขนมจมน้อนอนาบเชียบาลเนื้อชนะมวยป้อนประมัยรอยแปดสปรัมก่อนบานเตอร์โลกออกอฟปาวีน้อมเตอร์เรียนเนื้อประเทศบารังเปิลตรอลับโจลกัมพูชีวิ่งเตอร์บานตั้งตั้งชีเนบอกปลายพิษะเนื้อไงตีมวยไขกุมเพะชนะมวยป้อนประมัยรอยแปดสปรัมใบกวาดเวกาชอบจมูกโลกเอกปาวีในทั้งที่มาไปบุญใครมีเนื้อดอกทั้งที่ประมวยใครกะกระดาชนะมวยป้อนประมัยรอยกายสบุญกวาดบ้านเฟื่องดำน้ำปีบางเกาะเตลิ้วไปขังการนังขังเล็กจมูกนังโลกเอกปาวีในขนมชนะมวยป้อนประมวยรอยโลกบุลส์เจเรซีดังสุเปอริเออร์มีในแท้อาแกเตซาปีบาลจวนกบุญบ้านจัดก่อนเอาเตลเวกาชมูกมหักสัตโนรดัมហើយព្រះមហាក្សត្របានតែងតាំងគាត់ជារដ្ឋមន្ត្រីព្រះបរមរាជវាំងហិរញ្ញវត្ថុនិងវិចិត្រសិល្បៈដែលកាលសម័យនោះហៅថាអុកញ៉ាចៅហ្វានៅឆ្នាំ1906គាត់បានដង្ហែមហាក្សត្រស៊ីសុវត្ថិយាងទៅធ្វើទស្សនកិច្ចជាផ្លូវការនៅប្រទេសបារាំងអុកញ៉ាចៅហ្វាជួនបានបម្រើការងារក្នុងរជ្ជកាលព្រះមហាក្សត្រខ្មែររហូតដល់ទៅ3ជំនាន់គឺតាំងពីរជ្ជកាលព្រះមហាក្សត្រព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិនិងព្រះបាទមុនីវង្សអុកញ៉ាចៅហ្វាជួនបានទទួលអនិច្ចកម្មនៅខែកញ្ញាឆ្នាំ1946ក្នុងជំនុំអាយុ82ឆ្នាំវង្សត្រកូលរបស់អុកញ៉ាចៅហ្វាជួនសត្វតែជាអ្នកចេះដឹងចៅចៅរបស់លោកដូចជាជួនម៉មជួនប្រសិទ្ធនិងជួនជឿនបានទៅសិក្សានៅក្រុងហាណូយវៀតណាមភាគខាងជើងនិងប្រទេសបារាំងមានសញ្ញាបត្រថ្នាក់បណ្ឌិតអ្នកទាំងអស់នេះនៅពេលដែលបញ្ចប់ការសិក្សាបានវិលត្រឡប់ចូលមកកាន់កម្ពុជាវិញជាដំបូងបានចូលរួមតស៊ូប្រឆាំងនឹងបារាំងជាមួយសឹងងុកថាញ់ជាអ្នកនយោបាយស្ដាំនិយមលុះប្រហែល20ឆ្នាំក្រោយមកពួកគេទាំងនេះបានងាកទៅរកនយោបាយឆ្វេងនិយមម្ដងវិញដោយចូលរួមធ្វើការតស៊ូជាមួយពួកកុម្មុយនីសប៉ុលពតទៅវិញចៅរបស់អុកញ៉ាចៅហ្វាវៀងជួនឈ្មោះប៉ុកវ៉ានេឬរ៉ូសេតប៉ុកជាមហេសីរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរ៉េតអ្នកម្នាងប៉ុកវ៉ានេហៅរ៉ូសេតប៉ុកជាកូនស្រីរបស់លោកជួនហែលហើយលោកជួនហែលនេះជាកូនប្រុសរបស់អុកញ៉ាចៅហ្វាវៀងជួននិងជាបងប្អូនរបស់លោកជួនហុលជាឪពុកបង្កើតរបស់កញ្ញាជួនជឿមកញ្ញាជួនជឿមត្រូវបានអគ្គទេសាភិបាលជាន់ខ្ពស់បារាំងមានបំណងចង់ឲ្យព្រះមហាក្សត្រសីហនុយកធ្វើជាអគ្គមហេសីរបស់ព្រះមហាក្សត្រនរោត្តមព្រះអង្គមិនសព្វព្រះទ័យតែក្រោយមកកញ្ញាជួនជឿមបានរៀបការជាមួយលោកឈិនរ៉មជានាយករដ្ឋមន្ត្រីព្រះមហាក្សត្រសីហនុឆ្វេងយល់ថាដោយសារព្រះអង្គមិនសព្វព្រះទ័យយកកញ្ញាជួនជឿមធ្វើជាអគ្គមហេសីនេះហើយទើបក្រោយមកមានក្មួយប្រុសអ្នកម្នាងប៉ុកវ៉ានេឬរ៉ូសេតប៉ុកម្នាក់ឈ្មោះថាប៉ុកឌឺកុមារជាអ្នកការទូតដ៏ល្អម្នាក់ក្នុងសម័យសង្គមរាស្ត្រនិយមដែលព្រះអង្គជាអ្នកដឹកនាំបានរត់ចូលព្រៃទៅតស៊ូជាមួយពួកខ្មែរក្រហមដើម្បីប្រឆាំងនឹងព្រះអង្គហើយប្អូនប្រុសរបស់កញ្ញាជួនជឿម3នាក់ទៀតគឺជួនជឿនជួនម៉មនិងជួនប្រសិទ្ធក៏បានចូលរួមជាមួយពួកមេដឹកនាំខ្មែរក្រហមដើម្បីផ្ដួលរំលំព្រះអង្គដែរ